ខ្ញុំសូមជម្រាបសួរដល់បងប្អូនអ្នកទាំងអស់គ្នាមកមើលពីរបៀបថតដេលីឡាយនៃការប្រមូលផលអំបិលអញ្ចឹងការថតដេលីឡាយឬការថតអ្វីម្យ៉ាងយើងត្រូវដឹងពីរដូវត្រូវដឹងពីពេលវេលារបស់វាដូចជាការថតអំបិលអញ្ចឹងការធ្វើអំបិលនៅខេត្តកំពតនឹងទីរួមខេត្តកំពតតែម្ដងបើយើងមកខុសខែយើងមកខុសពេលវេលាគឺយើងមិនមានឃើញអំបិលទេដោយសារតែ ហើយបើសិនជាពេលខ្លះយើងសយទៀតវាមានទឹកភ្លៀងក៏អត់មានការប្រមូលផលអំបិលដែរហើយយើងឃើញថាឆ្នាំនេះការប្រមូលផលអំបិលល្អហើយខ្ញុំនឹងរបៀបនៃការថតដេលីឡាយនៃការប្រមូលផលអំបិលខ្លះៗអំពីការចាប់ប្លង់អំពីរបៀបនៃការថតរួចអីការថតដេលីឡាយមិនមែនបានន័យថាយើងគ្រាន់តែឃើញយើងស្នេហ៍ទេទីមួយយើងត្រូវមានទំនាក់ទំនងជាមួយគាត់មុនហើយយើងត្រូវដឹងថា ទូពណ៌មានគាត់ខ្លះៗអំពីរដូវនៃការប្រមូលផលអំបិលដើម្បីបង្កើនភាពស្និទ្ធស្នាលមួយអំពីការថតដែលមានទំនាក់ទំនងល្អជាមួយនឹងបងប្អូនប្រជាពលរដ្ឋដែលខាងផ្នែកប្រមូលផលអំបិលនៅផងដែរអញ្ចឹងការថតវាមានការប្រើប្រាស់បច្ចេកទេសយើងអាចគ្រាន់តែថតធម្មតារូបភាពវានឹងចេញធម្មតាប៉ុន្តែយើងត្រូវដឹងថាការប្រើប្រាស់គឺវាមានភាពសំខាន់ ដូចយើងថតការប្រមូលផលអំបិលអញ្ចឹងគឺប្រយ័ត្នប្រយែងជាងគេគឺការដែលយើងត្រូវដឹងថាបងប្អូនប្រជាពលរដ្ឋយើងមានអំបិលមានតួអង្គរបស់យើងអញ្ចឹងការដែលយើងថតយើងត្រូវមានការប្រយ័ត្នប្រយែងជាងគេគឺការប្រើ Aperture អញ្ចឹងយើងមិនអាចលេងដាប់អូហ្វីលលេងអីទេបើមិនអញ្ចឹងទេវាអាចបាត់ Close up យើងអាច ធ្វើឲ្យវា Blur អីបានតែ បាទជារួមនៃសកម្មភាពកាលណាយើងធ្វើឲ្យវាប្លឺវានឹងបាត់ឌីថែលនៃព័ត៌មាននៃសាច់រឿងការប្រមូលអំបិលទាំងអស់នេះអញ្ចឹងខ្ញុំនឹងបង្ហាញខ្លះៗអំពីការចាប់ប្លង់ហើយនឹងជាមួយនឹងបងប្អូនប្រជាពលរដ្ឋដែលគាត់កំពុងតែប្រមូលផលអំបិលនៅខេត្តកំពតនេះតែម្ដង ការដែលយើងថតបែបហ្នឹងទី1យើងអត់បានមើលពីសកម្មភាពទី2យើងអត់បានមើលពី background ជាមួយនឹងក្បាលប្រកួតអញ្ចឹងវាធ្វើឲ្យការចែកដាច់ហ្នឹងអត់ល្អអញ្ចឹងបាទយើងពេលខ្លះសំថាបាទន័យថាពេលវេលាខ្លះយើងត្រូវ low angle ពេលវេលាខ្លះយើងត្រូវញែកអ្វីដែលនៅពីក្រោយគេហៅថា foreground background ឲ្យបានល្អទើបរូបយើងហ្នឹងងាយនឹងការបង្ហាញគេច្បាស់ច្បាស់ឲ្យគេបានមើលតែម្ដង អញ្ចឹងចំហមិនមែនបានន័យថាយើងថតក្នុងចំហបែបណាក៏វាជាតបានទេអញ្ចឹងយើងត្រូវចេះថ្លឹងថ្លែងត្រូវចេះមើលឲ្យបានប្រកបប្រជាទើបហុកយើងចេញមកវាមានលក្ខណៈល្អប្រសើរអញ្ចឹងទីទៀតនេះខ្ញុំនឹងបង្ហាញវិធីចាប់នៃការធ្វើ low angle ដែលគេហៅថាយើងចាប់ដាក់ម៉ាស៊ីនយើងឲ្យទាបហើយយើងបាញ់ឡើងលើដើម្បីឲ្យសັບជីកយើងនឹង strong ដែលយើងហៅថា ឡាញបញ្ឈរបានដែរពេលខ្លះអាហ្នឹងក៏មកយើងថតទៅវាស្មើស្មើពេកហើយវាអត់ស្អាតអញ្ចឹងយើងលើសັບជីកយើងឲ្យខ្ពស់ឲ្យមើលទៅវាមានភាពខ្លាំងហើយនឹងទាក់ទាញអញ្ចឹងទីទៀតនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅមើលវិធីចាប់នៃ low angle និងកាយវិការហើយនឹងលទ្ធផលរូបភាពខ្លះៗអំពីការចាប់ low angle តោះទៅមើលទាំងអស់គ្នា យើងថតជាឡានជាមួយនឹងភ្លឺអំបិលនេះកាលណាដែលយើងប្រើ low angle វាធ្វើនឹងបាច់ឡានអញ្ចឹងចំហបើយើងគឺនៅពាក់កណ្ដាលដើម្បីឲ្យឃើញឡានហ្នឹងវាស្អាតបានន័យថាឡានដែលគាត់ដើរតាមបណ្ដាញលើភ្លឺស្រែហ្នឹងតែបើសិនជាបងប្អូន low angle ប្លង់មួយនេះយើង low angle វាធ្វើឲ្យបាត់ភ្លឺស្រែជាឡានហ្នឹងឯងអញ្ចឹងយើងត្រូវថតគាត់ នៅពេលដែលយើងនៅក្នុងចំហពាក់កណ្ដាលមួយទើបយើងឃើញទាំងឡានទាំងចំហៀនរបស់គាត់ផងដែរហើយយើងត្រូវចេះហឺដែរ background ព្រោះស្រែវាមានច្រើន background នេះអំបិលនេះគេអត់តាន់
phần mồ những dựng đặc quạt tới việc trời chẳng hết á. Cá thọt quạt đa những bịch nghĩa như mình ai okay. Phở single shot rồi có one shot để xa từ Canada để dùng phở single shot mình khi nó bọc quạt ai chứ từ chúng trong nâng bằng hai nét nó không rút nên rằng cứ Canada để quạt đấy khi thời ca chấm phiên quạt chia này lẻ lẻ mà sân chỉ dương phở single shot dương ở phở high continuous shot ban này thay dương ai thay dương thời thua chân ăn đòn tại mà sân chỉ dương pra continue shot dương ai ban này thay không pram và mùi sạc lắc nứng dương ai do ban mà sạc lắc đây là o đại miên chấm phiên thầm thời đại chứng pro vi chia sạc cam mà phiệp kê cặp cung để đây chứng cái thời ca ở miên sạc cam mà phiệp nứng ở lẹ lẹ là o đảm bay ở bằng hai thay chấm phiên quạt rây nứng ở viên là o màu chứng tiết tiết nhôm nâng bằng hai ở nơi ở khi mưa khơi mà đón tiết âm pi ca chập plong từ lư cái hai đại hai continue shot nâng đảm bay ở ca chập chấm hiên này ca chiên đa rồi bà con nó ngoài bàn là o phòng này bạn chấm tí tiết con mèo chấm chấm hồ bà dưỡng cứ nơi phần nâng dưỡng ọt ra lô anh gọi lấy đầm bây ở dưỡng chập qua đại bàn là o nhớ chứ dưỡng đã la nhờ trời hóng ok chấm tí tiết nè anh nên khơi rút đẹp trong bằng hai như này.